DEP plus new សូមស្វាគមន៍ស្របពេលដែលមានស្ថានភាពតានតឹងនៅสมុតជន្ទខាងត្បូងចន្ទបានប្រកាសធ្វើការបាញ់សាកល្បងមីស៊ីលតម្លាក់គ្រាប់ផ្លោងប្រទេសជន្ទតាមស្ដីរាជការបានប្រាប់ថាខ្លួនបានធ្វើទេសសាកល្បងប្រព័ន្ធបាញ់តម្លាក់មីស៊ីលវាយប្រហារក្នុងរយៈមធ្យមជាមូលដ្ឋាននៅលើគោកនៅតាមព្រំដែនដោយអះអាងថាការធ្វើទេសនោះមិនផ្ដោតទៅលើប្រទេសណាមួយនោះទេ ទីភ្នាក់ងារសារព័ត៌មានជិន Global Times បានរាយការណ៍នៅថ្ងៃព្រហស្បតិ៍មិននីថាក្រសួងការបរទេសរបស់ទីក្រុងប៉េកាំងបាននិយាយប្រាប់លើកហេតុពពររបស់ខ្លួនថាការធ្វើតេស្តអាសលបងប្រព័ន្ធប្រឆាំងមីស៊ីលផ្លោងបានសម្្រាច់គោលដៅដែលចង់បានយោងទៅតាមបណ្ដាញសារព័ត៌មានជិន CGTN បានដឹងផងដែរថាយោធាជិនបានប្រកាសថាការធ្វើតេស្តអាសលបនេះគឺជាមធ្យោបាយការពីនឹងមានបំណងផ្ដោតទៅលើប្រទេសណាមួយនោះទេ។ គូបញ្ជាក់ថាការសម្ដែងចិត្តរបស់ប្រទេសចិនបង្ខំនឹងការទេះសាក់ឡបងប្រព័ន្ធការពីមីស៊ីលនិងជាការធ្វើទេះប្រព័ន្ធបាញ់តម្លាក់មីស៊ីលលึกទី5ក្នុងប្រទេសនេះគឺត្រូវបានធ្វើឡើងក្រោយពីក្រសួងការបរទេសអាមេរិកទីយេឆាចិនគួរតែបញ្ចូលបន្ទុបុន្តយសម្ពាធយោធាការទូតសេដ្ឋកិច្ចទៅលើកោះតៃវ៉ាន់និងចំនួនមកវិញដោយការចូលរួមនៅក្នុងកិច្ចពិភាក្សាប្រកបដោយអតន័យជាមួយថ្នាក់ដឹកនាំតៃវ៉ាន់